បាទសូមជម្រាបសួរបាទទៅដល់ពុកម៉ែបងប្អូនដូចជាអ៊ំពូមីងនៅតាមបណ្ដាខេត្តរាជធានីបាទជាទីគោរពបាទខ្ញុំបាទសំណាងលក់ឡានបាទសម្រាប់ថ្ងៃនេះបាទខ្ញុំបាទទើបតែបានថ្មីរថយន្តមួយគ្រឿងថ្មីមកទៀតហើយមកធ្វើការថតចែកជូនបាទសម្រាប់ពុកម៉ែបងប្អូនបាទដែលមានសមាជិកគ្រួសារតូចបាទដែលចង់បានឬក៏ចង់ទិញទូជិះជាលក្ខណៈគ្រួសារបាទសម្រាប់រថយន្តមួយគ្រឿងនេះគឺមានបាទម៉ាក Kia Visto ឆ្នាំ2001បាទបងប្អូនបាទពណ៌សស្រស់ស្អាតខ្ចីញញតែម្ដងជាមួយនឹងផ្លាកលេខ2អក្សរភ្នំពេញបាទ AB បាទ0248បាទស្រស់ស្អាតមែនទែនជាមួយនឹងចង្គៀងខាងមុខក៏នៅភ្លឺថ្លាអត់មានស្អាប់អីគេកន្លែងណាទេបាទនៅស្រស់ថ្លាមែនទែនបាទសម្រាប់ឡានមួយគ្រឿងនេះគឺបាទមានឯកសារគ្រប់បាទជាពន្ធផ្លូវបាទគឺរៀបរាល់ហើយបាទពន្ធផ្លូវបង2021រៀបរាល់ជាស្រេចបាទសម្រាប់ឡាននេះបងប្អូនបាទបានឃើញក៏នៅស្រស់ស្អាតមែនទែនបាទអញ្ចឹងខ្ញុំបានធ្វើការថតលម្អិតជូនបាទបងប្អូនមើលច្បាស់តែម្ដងបាទមុនខ្ញុំបាទធ្វើការថតលម្អិតជូនបាទសូមបងប្អូនដែលមកកាន់ Channel ខ្ញុំបាទថ្មីដែលមិនទាន់បានចុចអក្សរ Subscribe និងដាក់សញ្ញារូបបណ្ដឹងបាទដើម្បីបងប្អូនបាទទទួលបាននៅព័ត៌មានបាទរថយន្តមួយទឹកថ្មីនិងម៉ាកផ្សេងទៀតបាទដែលខ្ញុំបាទនឹងធ្វើការផុសចេញទៅបាទជារៀងរាល់ថ្ងៃនឹងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេផងដែរបាទសម្រាប់ខាងខ្ញុំគឺរថយន្តគឺតម្លៃល្អបាទសម្លៃសមរម្យទេបងប្អូនអញ្ចឹងកុំឲ្យចំណាយពេលយូរបាទតាមដានជាមួយខ្ញុំ 4-5 នាទីអំពីថតលម្អិតអំពីរថយន្តមួយគ្រឿងនេះបាទសម្រាប់រថយន្តគ្រឿងនេះបងប្អូនមកឃើញគឺពណ៌សនៅខ្ចីញញតែម្ដងជាមួយនឹងយ៉ាន់សបកកង់បាទគឺស្រស់ស្អាតសបកកង់ថ្មីទាំង4ទាំងម្ដងបាទជាមួយនឹងទឹកថ្នាំគឺនៅស៊ីនបាទ80% ជាងហើយបាទបងប្អូននៅស្អាតមែនទែនបាទសម្រាប់ម៉ាស៊ីនប្រអប់លេខគឺអត់មានបញ្ហាទេបងប្អូនរត់ស្រួលខ្ញុំបាទបានធ្វើការតេស្តរួចរាល់ហើយបាទគឺរត់ស្រួលណាស់បាទម៉ាស៊ីនស្ងាត់ម៉ាស៊ីនត្រជាក់គឺត្រជាក់ខ្លាំងមែនទែនបាទជាមួយនឹងការតុបតែងបាទសុំកញ្ចក់ស្របទៅដល់ inox បាទមានតូទឹកមានអីមកកំ plei តែម្ដងអញ្ចឹងឡាននេះបងប្អូនយកទៅគឺប្រើប្រាស់មិនបាច់ចំណាយថវិកាបាទដើម្បីរៀបចំឲ្យផ្សេងទៀតទេបាទគឺឡានគឺរួចរាល់ហើយបាទខ្ញុំបាទកាត់បានពីអ្នកជិះថ្មីអញ្ចឹងអ្នកជិះគាត់ជិះថែណាបងប្អូនបាទឡានគឺនៅស្រស់ស្អាតមែនទែនជាមួយនឹងឡានគឺមាន full option គឺ millennium បងប្អូនបាទគឺ full option បាទអញ្ចឹងឡានគឺស្រស់ស្អាតមែនទែនបាទផ្លាកលេខ2អក្សរទៀតបាទភ្នំពេញអញ្ចឹងបងប្អូនមកឃើញនៅ stop ខាងក្រោយដូចគ្នាដែរឬនៅស្រស់ថ្លាអត់មានបែកបាក់ស្លេកស្លោកទេបាទទឹកថ្នាំក៏ដូចគ្នាដែរបាទនៅស្រស់ស្អាតមែនទែនអញ្ចឹងឡានបងប្អូនមកឃើញបាទនៅថ្មីមែនទែនបាទជាមួយនឹងកញ្ចក់បិទ UV រួចរាល់ទៀតបាទកញ្ចក់បិទ UV រួចរាល់ទៀតអញ្ចឹងឡានគឺបាទដូចខ្ញុំបាននិយាយខាងដើមបាទបងប្អូនយកទៅគឺប្រើប្រាស់តែម្ដងបាទសម្រាប់ស្បកកង់វិញគឺនៅថ្មីមែនទែនបងប្អូនបាទកាឡាក៏នៅជ្រៅបងប្អូនទាំងសងនិយាយទៅទាំង4គ្រាប់បាទក្លុកកលៀតសាច់ដែកបងប្អូនមកឃើញនៅហាប់ណែនតែម្ដងអញ្ចឹងឡានក៏នៅស្រស់ស្អាតដែរបងប្អូនបាទសម្រាប់ខាងក្នុងវិញគឺមានស្រោមពូករាល់ជាស្រេចបាទនៅខ្ចីញញតែម្ដងអត់មានស្លេកស្លបប្រឡាក់ប្រឡូកទេបាទសាច់ជួងក្នុងសងខាងនៅថ្មីបាទបងប្អូនបាទជញ្ជាំងទ្វារឲ្យនៅថ្មីទាំងអស់តាបឡូដូចគ្នាដែរនៅថ្មីគ្រឿងជួរនិយាយទៅក៏នៅថ្មីផងដែរគ្រឿងជួរក្នុងក៏នៅថ្មីតែម្ដងបាទជាមួយនឹងកលុកកលៀតសាច់ដែកក៏នៅហាប់ណែតែម្ដងបងប្អូនបាទនេះខ្ចៅខ្យងឲ្យនៅថ្មីបងប្អូនបាទឡាននេះគឺតម្លៃសមរម្យទេបងប្អូនបាទអញ្ចឹងតម្លៃ2000ជាងទេបាទអញ្ចឹងបងប្អូនចាប់អារម្មណ៍រស់រឡើងបាទសាច់ដែកនៅស្អាតណាស់បាទឡាននេះបាទសម្រាប់ម៉ាស៊ីនប្រអប់លេខវិញគឺប្រអប់លេខធំណាបងប្អូនបាទគឺដំណើរការស្រួលម៉ាស៊ីនឆេះស្ងាត់ល្អបាទមញេដូចគ្នាដែរវិទ្យុអាចចាក់បានចាក់ CD បានបាទជាមួយនឹងស្លាបព្រើមសិនជានៅថ្មីទាំងអស់ផងដែរបាទឡានគឺនៅស្រស់ស្អាតកងតួសាំងកម្ដៅគីឡូគឺនៅដំណើរការទាំងអស់ផងដែរបងប្អូនបាទអញ្ចឹងមានស្រោមចកោតស្រោមអីបាទរួចរាល់ហើយបាទអញ្ចឹងឡានគឺនៅស្រស់ស្អាតបងប្អូនបាទគ្រឿងជួរក្លុកកលៀតនិយាយទៅឡាននេះគឺនៅសមរម្យស្អាតមែនទែនបងប្អូនបាទប្រព័ន្ធភ្លើងអីនៅដំណើរការបាទបងប្អូនបាទនៅដំណើរការទាំងអស់ផងដែរបាទក្លុកកលៀតអីនៅកញ្ចក់អីនៅបាទនៅទាំងអស់អញ្ចឹងឡាននេះបងប្អូនយកទៅគឺមិនខកចិត្តទេបាទគឺស្រស់ស្អាតមែនទែនបាទស្រោមពូកអីនៅសម្រាប់ខាងក្រោយដូចគ្នាដែរបងប្អូនបាទស្រោមពូកខាងក្រោយក៏នៅថ្មីបាទបងប្អូនមកឃើញបាទនៅថ្មីល្អអត់មានប្រឡាក់ប្រឡូកទេបាទស្អាតឡាននេះអញ្ចឹងសម្រាប់បងប្អូនបាទដែលមានសមាជិកគ្រួសារតូចអញ្ចឹងរស់រាល់ឡើងបាទឡាននេះក៏នៅស្រស់ស្អាតមែនទែនបាទកន្លែងចាក់សាំងបាទគឺបិទដោយ inox ទៀតបាទតែម Visto ទៀតអេមណាស់បាទ
bà sắp ráp hàng cõi bà kia Visto bóng ôn ai đại văn bà sắp trực rùa xa bán bóng ôn vừa tầm nào thì chưa tới ngay bà ai đại văn văn tràn bằng đài miền nơ lơ đại văn sral bà hàng crom ai đại văn cả bố bóng ôn bàn tràn chân chỉ muốn stop hàng cõi bằng cái này thâm mây bà lục cái liệt sạch đai ở miền bốc trái tế bà lan đi thì này chun cứ ở miền bốc pa hay ở miền bốc trái tế bà lan đi ở miền provot bốc paឬក៏ពុកច្រេះទេបាទអញ្ចឹងឡាននៅស្រស់ស្អាតមែនទែនសម្រាប់ពុកម៉ែបងប្អូនមានសមាជិកគ្រួសារតូចបាទរស់រានឡើងឡានក៏នៅថ្មីមែនទែនបាទបងប្អូនមិនឃើញបាទអញ្ចឹងបន្តតាមដានជាមួយខ្ញុំបាទបន្តិចទៀតបាទខ្ញុំបាទថតប្លុកម៉ាស៊ីនជូនបាទសម្រាប់ឯកសារវិញគឺបាទនេះពន្ធផ្លូវ2021ទៅតែបងរីរាល់ហើយបាទជា2023ខែ4បានផុតកំណត់អញ្ចឹងយើងឯកសារគ្រប់បាទនៅមានសុពលភាពទាំងអស់ផងដែរចឹងឡាននៅស្រស់ស្អាតបងប្អូនបាទសម្រាប់ខាងម៉ាស៊ីនប្លុកម៉ាស៊ីនវិញបងប្អូននេះជាម៉ាស៊ីន Kia Visto បាទឆ្នាំ2001អញ្ចឹងម៉ាស៊ីនគឺនៅថ្មីអត់មានលេចប្រេងhơiផ្សែងទេបាទម៉ាស៊ីនគឺនៅស្ងួតល្អបងប្អូនបាទអត់មានប្រវត្តិរុះរើម៉ាស៊ីននេះទេបាទម៉ាស៊ីននៅស៊ីនតែម្ដងបាទជាមួយនឹងសាច់ដែកក្លុកកលៀតបាទបងប្អូនមើលឃើញនៅអេមែនតើបាទចឹងឡានមួយគ្រឿងនេះគឺមិនខកចិត្តទេបងប្អូនបាទរស់រានឡើងចំណាប់អារម្មណ៍អាចមកធ្វើការមើលនៅកន្លែងបងប្អូនផ្ទាល់ឬក៏បងប្អូនអាចធ្វើការសាកសួរតាមទូរស័ព្ទដៃដែលមានលេខទូរស័ព្ទនៅខាងក្រោមវីដេអូបងប្អូនបាទអញ្ចឹងបងប្អូនមិនឃើញទេបាទគឺនៅស្រស់ស្អាតមែនទែនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានសមាជិកគ្រួសារតូចបាទចាប់អារម្មណ៍ឡានគ្រឿងនេះរស់រានឡើងបាទឡាននៅស្អាតមែនទែនបាទអញ្ចឹងបងប្អូនមានពេលវេលាអាចមកមើលឡាននៅកន្លែងបងប្អូនផ្ទាល់ក៏បានដែរឬក៏បងប្អូនអាចធ្វើការសាកសួរបាននៅព័ត៌មានលម្អិតផ្សេងៗទៀតអំពីរថយន្តមួយគ្រឿងនេះបាទអំពីខ្ញុំបាទបានបាទអញ្ចឹងខ្ញុំបាទធ្វើការថតចែកជូនពុកម៉ែបងប្អូនគ្រប់លោកលាតចុងជ្រោយហើយបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចាប់អារម្មណ៍បាទរស់រានឡើងបាទខ្ញុំបាទជាចុងក្រោយខ្ញុំបាទសូមអរគុណទៅដល់ពុកម៉ែបងប្អូនដែលតែចំណាយពេលវេលាតាមដានរកការ live របស់ខ្ញុំបាទបាទសម្រាប់ពុកម៉ែបងប្អូនថ្មីដែលមកកាន់ channel ខ្ញុំបាទហើយបាទដែលមិនទាន់បានចុចអក្សរពាក្យថា subscribe ដែលមានអក្សរពណ៌ក្រហមនៅខាងក្រោមវីដេអូបាទនឹងដាក់សញ្ញារូបកណ្ដឹងបាទសូមបងប្អូនចុចម្នាក់មួយដើម្បីទទួលបាននៅព័ត៌មានរថយន្តមួយទឹកថ្មីដែលខ្ញុំបាទនឹងធ្វើការផុសចេញទៅបាទជារៀងរាល់ថ្ងៃក៏ដូចជាតម្លៃល្អបាទនឹងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេផងដែរអញ្ចឹងខ្ញុំបាទសំណាងសូមជូនពរពុកម៉ែបងប្អូនរស់ស៊ីទទួលទានមានបាននឹងជាផុតពីជំងឺ Covid-19 ទាំងអស់គ្នាបាទខ្ញុំបាទសំណាងលោកឡានសូមអរគុណបងប្អូនបាទសូមជម្រាបលា